សូមជូនសមាជិកការប្រកួតគូសន្សំពិន្ទុបង្គោលក្រហមបច្ចុប្បន្នបទពិសោធន៍នៅលើសាវៀនចំនួន49ដងឈ្នះ40ដងត្រឡប់ដោយគូសន្លប់18ដងចាញ់7ដងនិងស្មើ2ដងមកពីក្លឹបប្រដាល់រាហូកីឡាខេត្តបាត់ដំបងគ្រូបង្ហាត់លោកឈុតសារីដែលជាឪពុកតតែម្ដងលោកស្រីនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធគុណខ្មែរមកពីខេត្តបាត់ដំបងរាហូមៀឈុតសេរីវ៉ាន់ថោសាវៀនចំនួន101ដងឈ្នះ63ដងធ្លាប់ដោយគូសន្លប់11ដងចាញ់32ដងនិងស្មើ6ដងមកពីក្លឹបប្រដាល់ពយុទ្ធភូមិគ្រូបង្ហាត់លោកយុទ្ធភូមិខុនសឹកត្រាខុនយ៉ាងលោកស្រីនាងកញ្ញាក៏សូមស្វាគមន៍អ្នកប្រដាល់ដែលមកពីខេត្តឧត្តរធានីប្រទេសថៃរាជសីចង្គមពឺភីតប៊ុនមី SI ภาพជាផលិតផលរបស់ក្រុមហ៊ុន ISI Steel លោកនេះអាចជាតំណាងបានទទួលនៅរង្វាន់ដ៏ធំច្រើនសន្ធឹកផ្ពីក្រុមហ៊ុន ISI Steel បាទគ្រាន់តែលោកអ្នកទិញផលិតផលស័ង្កសី ISI ផាបចាប់ពី$200ឡើងទៅលោកអ្នកនឹងបានទទួលស្លឹកឆ្នោតមួយស្លឹកណាកុំភ្លេចបាទទទួលរកស្លឹកឆ្នោតបើអត់បានសួរផងនឹងមានឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកផ្ទាប់ដូចជាម៉ូតូ Honda Zoomer X ណាម៉ូតូ18លោកយ៉ាងម៉ៅ30រង្វាន់ទូរទស្សន៍ LG 43 inch 50រង្វាន់ហើយរង្វាន់ផ្ទះមេគង្គផ្ទះមេគង្គថ្មីសន្លាងមួយរង្វាន់ចាប់ផ្ដើមពីថ្ងៃទី1ខែតុលាដល់ថ្ងៃទី31ខែធ្នូបាទឥឡូវនេះផុតបានខែចិត្តមួយខែដល់ថ្ងៃទី10ជាងហើយបាទដល់ពីថ្ងៃ1មកម្លេះអញ្ចឹងបងប្អូនកុំភ្លេចជាវចាប់ពី$200ទៅឡើងទៅ$200បាទឯណាស្លឹកឆ្នោតខ្ញុំបាទទៅសួររកបាទឥឡូវនេះតាមដានលើសង្វៀនអ្វីដែលយើងចាប់អារម្មណ៍នឹងជំរុញបានមកដល់ហើយគឺការគ្រប់គ្រងដល់ឈុតសេរីវណ្ណថងដើម្បីឈ្មោះទៅវគ្គបន្តគឺ3ពិន្ទុនៅក្នុងដៃលើកទី2បាទលោកសេរីគិតវណ្ណមីបាននិយាយភាសាថៃជាមួយលោកសេរីច្រើនណាស់តែដល់នឹងចំនួននេះគាត់និយាយយ៉ាងម៉េចដែរគាត់ថាគាត់ទទួលស្គាល់ថាឈុតសេរីវណ្ណថងជាកីឡាករថ្មីបាទហើយតែគាត់មានកម្លាំងបាទហើយគាត់មិនមើលក្រាលវណ្ណថងទេព្រោះគាត់សម្បូរកម្លាំងគាត់ត្រូវតែប្រើយុទ្ធសាស្ត្រអត់ប្រើកម្លាំងបើខ្លាំងប្រមាណនេះគាត់ត្រូវប្រើយុទ្ធសាស្ត្រទៀបតុងបន្តិចបើមានឱកាសគាត់នឹងបដាច់តែបើអត់ទេគាត់វាយតាមយុទ្ធសាស្ត្រតាមពិតទៅជុនសេរីវ៉ាន់ថនថ្ងៃនេះក៏ពិបាកដែរតាមពិតពីពិតនេះគាត់មានពេលខ្លះគាត់ប្រហោបអ្នកលេងមកមានអ្នកលេងជង្គង់មួយគាត់ល្អគាត់អាចតែច្រាប់តែជុនសេរីវ៉ាន់ថនគាត់មិនអ្នកលេងជង្គង់ទេអ្នកលេងកំបាប់ដៃនឹងផ្លែកែកបាទតែជើងគាត់ធ្ងន់ដែរបាទជើងគាត់ធ្ងន់ដែរអញ្ចឹងនៅចន្លោះជង្គង់មួយដែលខ្វះចន្លោះរបស់ថងបាទការបង្គ្រប់ឲ្យគ្រប់បែបឲ្យជុនសេរីវ៉ាន់ថនហ្នឹងដែរសម្លេងស្វាគមន៍មកហើយបាទនៅព្យាយាមតេស្តគាត់ខាងក្រោមទៅឡើយលក្ខណៈសន្សំកម្លាំងដូចគ្នាទេបាទទៀបតុងទឹកមួយវាយយកចែកទេសិនព្រោះថាកីឡាករទាំងពីរមកនិយាយទៅអូនជុនសេរីវ៉ាន់ថនក៏ដែរប៉ះគិតមុនមីទេបាទមុនហៅម៉ាម៉ៃអូយមកជើងចង់ដាច់ចតុលបាទយ៉ាជើងនេះមិនមេគាត់ថាដើរចូលហើយក៏អត់ញ៉ៃទេ3បន្ទុកចំណែកបន្ថងក៏កម្មមេតកែងចាំនឹងការចូលរបស់ហេតុមិនមីដែរបាទធាក់ល្អធាក់មកវិញខុសធាក់ទៅវិញត្រូវចូលចាប់រៀកខ្លីអត់កុំឲ្យធ្វើឲ្យបានកុំឲ្យធ្វើឲ្យបានអញ្ញាកដាប្រម៉ៃចប់យើងបានបន្ទូហើយគឺជាបច្ចេកទេសដ៏ល្អមួយចប់ទឹកទី1យើងសម្រាប់បទពិសោធន៍របស់គាត់កាន់តែមានឡើងបាទអញ្ចឹងគាត់នឹងធ្វើបានត្រូវតែគាត់នឹងល្បីល្បាញខ្លាំងជាងឪពុករបស់គាត់ទេនោះហ្នឹងហើយព្រោះថាសម័យនេះគឺសម័យគ្រប់គ្រងខ្លាំងជាងក្នុងឪពុករបស់ជនជាតិអត់ត្រូវតែប្រឹងប្រែងចន្ទុលក្រោមល្អមែនទេបាទមែនពុតនេះជាយើងចូលចេះដែរអត់ថយឆ្ងាយទេគាត់ជើងក្រោមមិនពុតនេះជាយើងផងបិឆោតខាងលើ1 2 3ល្អគាត់ស្ដាប់មួយទៀតតែគាត់
កលាក់ជើងម្នាក់មួយជើងពេទ្យបុនមីដៃរបស់គាត់តែបានសន្យាអីអើយ1 2 3តោះជើងក្រោមមិនធ្វើបានល្អដើមទឹកនេះបាទអងទៅសងមកដល់លើតតក្រោមពេទ្យបុនមីនៅតែបន្តដើរចូលតែការចេញអាវុធដែលបានច្រើននោះគឺវ៉ាន់ថងក្រោមលើចូលជង្គង់វ៉ាន់បុនមីឡៃជង្គង់បុនមីគាត់ស្ដាំស្វែងរបស់វ៉ាន់ថងចាប់ជើងបានចូលមកជង្គង់កែងវ៉ាន់ថងនេះក៏ចូលបេះដែរគាត់ទម្លាក់ជើងរុញមកជង្គង់ឆ្វេងវ៉ាន់ថងឆ្វេងចូលដៃវិញគាត់ជើងក្រោមតូជើងក្រោមបុនមីកែងបុនមីកែងមិនថងក្លេកកកែងមិនថងបុនមីនៅតែដើរចូលបាទហើយជង្គង់បុនមីចូលមកក៏ពេញដែរបាទបុនកាក់ជង្គង់បុនមីកែងអូយលោកយេនម៉ៅឡាបិទបត់លេងនិយាយកើតផងបាទឲ្យលោកតែអធិប្បាយបាទរងការប្រកួតជួយចាត់សិនទិដ្ឋានថនកំពុងតែរៀងលាក់ពេលខ្លះទេណាមិនថាសម្រុកចេះតែបានទេចាត់ដែរបាទចាត់ដែរញ៉ៃចាស់និងញ៉ៃខ្ចីហើយលើទឹកចិត្តហ្នឹងហើយកែងអូយបាច់ចូលមកកែងនេះមកថងខ້ອຍខាថងក្រោយឪពុកកំពុងតែតាមសម្លឹងហើយឪពុកបាទហើយតូរៀបខ្លួនបានថងត្រូវតែរក្សាយុទ្ធសាស្ត្រដើមបើណាកាន់តែចូលកាន់តែត្រូវគឺមានន័យថាយើងចូលសងគេហើយក្រៅអត់ថយអត់ទឹកនេះគឺថយរហូតតែថយខៅអូយដៃស្ដាំរបស់បុនមីចូលទៅមុខបុនបានថងទាត់ចាប់ជើងបានទាត់ទៅចូលទៅកែងស្ដាំហើយចានក៏មិនល្អដែរបាទកែងតែកែងនៅស្ទើរបាទបាត់ថងនៅខាងកែងមិនទាន់ដាច់អាហាំងអាកែងនៅហៅថាស្ទាក់សើការចេញអាវុធនៅស្ទាក់សើចិត្តដល់ទឹកទី2បាទតាមដានបន្តទៀតទឹកទី3ជើងក្រោមបន្តគាត់ក្រោមបដូរយុទ្ធសាស្ត្រហើយការទាត់ធ្វើឲ្យពុនមីអាចបាត់បង់យុទ្ធសាស្ត្រនៃការចូលវាយខ្លីបានអូយុទ្ធសាស្ត្រមកលេខជើងក្រោមម្ដងកែងគុំបាត់គាត់ហងល្អមែនទែនបាទដើមទឹក2នេះធ្វើបានល្អដើមទឹក3នេះការទាត់ជើងក្រោមគឺជាការយុទ្ធសាស្ត្របំបីក្បាច់ចូលវាយខ្លីមានឱកាសជើងមានឱកាសជើងមានឱកាសហើយបាទធ្វើបានប្រហែលដើមទឹក3នេះមានឱកាសច្រើនយ៉ាងណាលោកមនសកលបបាយក្រោមរបស់វ៉ាន់ថងបាទវ៉ាន់ថងគុំនៅមកកន្លែងដើមផ្លាសេឆ្វេងស្ដាំកុំឲ្យមុតពីដៃបាយស្រួលពេកកែងសងមួយម្នាក់មកកែងពេញទៅគ្រាកែងបន្ថំមួយនេះមិនចាប់ពោដៅហៅឆ្វេងអ្នកមកជើងចូលកណ្ដាលមុខតោះវិញចូលកណ្ដាលរិចកែងម្ដងអូយពួកចិត្តមែនទេទឹកនេះលើកមេដៃឲ្យបន្ថំដើមទឹក3នេះពីជាខ្ញុំដាច់ហើយដាច់បំផាក់បារីបន្ថំតែបន្ថំធ្វើបានល្អដើមទឹកទៅក្រៅកែងអាមេតកែងវិញអូយគុំនេះដាច់ចង្អប់ដើម្បីបន្ទាក់បាត់នៃបន្ថងតែមិនឈឺដូចតែគ្នាទេតែគេហៅថាគេញ៉ៃចាស់អញ្ចឹងគេនៅមានបច្ចេកទេសចូលជួយតូដៃលឹបបោះកែងខុសរៀងខ្លួន
មុនមីជាយើងចេញមិនឲ្យបន្តធ្វើឲ្យបានទេបាទតែការដកថយໄວបេះយកបន្ទុកគឺជាយុទ្ធសាស្ត្រល្អមែនទែនសម្រាប់ម្ដងអូយសុំសរសើរនិស្សិតឆ្នាំនិស្សិតឆ្នាំទី12និស្សិតឆ្នាំទី12មើលបាយបានល្អមែនទែននិស្សិតឆ្នាំទី12កំពុងតែបញ្ឆោតយើងចាស់ឲ្យចូលក្នុងផ្ទះហើយអូយជួយគ្រប់គ្រងនិស្សិតឆ្នាំទី12របស់គ្នាខេត្តបាត់ដំបងតែក៏យើងឈ្នះហើយអូខេដល់ទៀតមុននេះឈឹងជើងហើយមុននេះឈឹងជើងហើយទុកទៅហើយនឹងដល់ពោះម្ដងផាក់ឆ្វេងអ្នកមួយទៀតដល់ឆ្វេងគាត់ទៅក្រោមមិនដល់មុននេះដាច់ចាប់មកជាប់យ៉ាងបាយអូយគាំងខ្លួនឯងដែរគាំងហើយបាទយុទ្ធសាស្ត្របន្តនេះមុនមីត្រូវតែចូលបានដៃពេញផ្ទៃមុខពីបាត់ផងទៅលើមុនមីនេះអីខ្ញុំកើតបាត់ផងក្រាញតែអត់តែមុនមីបាទប្រូបែបនេះគឺនិយាយថា50តែបាត់ផងហើយយុទ្ធសាស្ត្រទឹកទី3មិញធ្វើបានល្អចូលគឺចូលឲ្យយើងវាយការត្រង់បានសម្រេចគាត់យន្តទល់ក្រោមមុនមីនៅឈ្នះយើងតែមកក្បាច់ទៀតគឺកែងបាទតាមមកក្បាច់គាត់គឺកែងគាត់ទល់ក្រោមឆ្លើយធានាថាលើយើង100%បងប្អូនមើលមហាជនគាំទ្រនិស្សិតឆ្នាំទី12សូមសងសឹកឲ្យលោកចិនបានសម្រេចហើយបាទសងសឹកឲ្យលោកចិនបានសម្រេចហើយចុងក្រោយមានដំណឹងល្អហើយនេះទៅហើយផលិតផល ISI ផងបានលើកទឹកចិត្តដល់ឈុតសេរីវណ្ណថនគឺផ្ដល់ទឹកប្រាក់ចំនួន40,000 រៀលជាទីមេត្រី3ពិន្ទុដោយតួឲ្យដៃគូបោះបង់ការប្រកួតនៅក្នុងទឹកទី4បានមកលើបង្គោលក្រោមគុណខ្មែរឈុតសេរីវណ្ណថនបាទហើយក៏សូមគោរពតំណាងក្រុមហ៊ុន ISI Steel បាទឧបត្ថម្ភដល់ឈុតសេរីវណ្ណថនចំនួនទឹកប្រាក់40,000 រៀលសូមសម្លេងគាំទ្រដល់ផលិតផល ISI ផាមួយទៀតមក